បាទទាំងអស់គ្នាធ្លាប់ឮ clear អង់គ្លេសមួយគេហៅថា think difference បាទ think difference គឺនិយាយរួម Steve Jobs គាត់បានប្រើច្រើនមែនទែនបាទនៅក្នុងការអភិវឌ្ឍផលិតផលផងគាត់ណាជាពិសេសគឺ iPhone បាទអញ្ចឹងយើងមើលរបៀបដែលគាត់គិតហ្នឹងគឺគាត់គិតឲ្យខុសពីគេគាត់ខុសគិតឲ្យខុសពីគេ think difference គឺទៅហៅចំណុចណាដែលវាខុសពីគេបាទហើយមិនមែនខុសហ្នឹងចេះតែខុសពីគេណាអត់ទេខុសពីគេហើយល្អជាងគេទៀតឃើញទេបាទហ្នឹងហើយដែលប្រសិនបើទាំងអស់គ្នានាំគ្នាគិតយូរយូរទៅណាបាទនាំគ្នាគិតយូរយូរទៅអា think different ហ្នឹងគិតឲ្យខុសពីគេហ្នឹងទាំងអស់គ្នានិយាយរួមនឹងហៅឃើញនៅចំណុចពិសេសរបស់ផលិតផលយើងរបស់អាជីវកម្មយើងហើយទាំងអស់គ្នាធ្លាប់មើលវីដេអូមុនហើយបាទខ្ញុំធ្វើតាក់ទងរឿងចំណុចពិសេសហ្នឹងវាជាចំណុចដែលខ្លាំងមែនតើបាទដែលធ្វើឲ្យយើងលក់ដាច់ហ៎ឃើញហ៎អញ្ចឹងបានវីដេអូថ្ងៃនេះខ្ញុំចង់ឲ្យទាំងអស់គ្នាបងប្អូនទាំងអស់គ្នាចាំ clear នៅចំណងជើងវីដេអូនេះគឺបើគេទៅឆ្វេងយើងទៅស្ដាំណាបើគេទៅស្ដាំយើងទៅឆ្វេងបាទទាំងអស់គ្នាអត់អាចត្រូវទៅស្របមួយមនុស្សភាគច្រើនបានទេបាទហើយចឹងទៅយើងទៅជាមនុស្សភាគច្រើនដែរចង់និយាយថាមនុស្សធម្មតាគេទៅឆ្វេងចឹងណាគេរស់ស៊ីគេនោះមានទៅឆ្វេងចឹងយើងទាំងអស់គ្នាចង់ទៅជាសហគ្រិន 1% មែនទេសហគ្រិនដែលមិនធម្មតាអញ្ចឹងមិនធម្មតាទេបងប្អូនត្រូវគិតឲ្យខុសពីអ្នកធម្មតាអញ្ចឹងអ្នកធម្មតាគេទៅឆ្វេងអញ្ចឹងយើងដែលមិនមែនធម្មតាត្រូវទៅស្ដាំមែនទេបាទអញ្ចឹងខ្ញុំនឹងបកស្រាយលម្អិតបាទថ្ងៃនេះបាទតាក់ទងរឿងគេទៅឆ្វេងយើងត្រូវទៅស្ដាំហ្នឹងណាបាទប៉ុន្តែមុនចូលចង់ប្រាប់បងប្អូនថាពីថ្ងៃនេះទៅវីដេអូមានច្រើនបាទដែលខ្ញុំនឹងធ្វើណាបាទហើយឃ្លីបខ្លីៗបែបនេះបាទជាកម្រិតខ្ញុំដែលខ្ញុំស្វែងយល់ពីការអនុវត្តនៅ Business Cambodia ក្នុងការអភិវឌ្ឍផលិតផលខ្លួនឯងអញ្ចឹងណាអញ្ចឹងតើអ្នកនាងចង់បានវីដេអូបែបហ្នឹងចូល Subscribe YouTube របស់សំកសលផងបាទវីដេអូមួយប្រភេទទៀតគឺនិយាយតាក់ទងរឿងគំនិតផនដូច Steve Jobs ដូច Masakaber ផ្ទាល់ហ្មងណាគំនិតផនពួកគាត់ផ្ទាល់ហ្នឹងហើយហេតុការថ្មីថ្មីតាក់ទងមួយនឹងសហគ្រិនប្រកាយហ្នឹងខ្ញុំធ្វើវីដេអូហ្នឹងដាក់នៅលើ YouTube របស់ Business Cambodia អញ្ចឹងនាំគ្នាចូល Subscribe YouTube Business Cambodia មួយផងបាទអរគុណអញ្ចឹងឥឡូវទៅបើគេទៅឆ្វេងយើងទៅឆ្វេងដែរមិនណែនឹងសំណួរទី1ដែលបងប្អូនទៅសួរណាហើយបើគេទៅស្ដាំបើយើងអត់ទៅឆ្វេងទេយើងទៅស្ដាំយ៉ាងម៉េចបាទទី1ប្រសិនបើយើងទៅឆ្វេងដែរនិយាយរួមយើងទៅដដើមគ្នារស់ហើយបាទហើយសាត្រិនអ្នករស់ស៊ីច្រើនណាស់នាំគ្នាទៅឆ្វេងហើយយើងទៅឆ្វេងដែរអញ្ចឹងយើងទៅដដើមគ្នារស់ជាមួយនឹងសាត្រិនអ្នករស់ស៊ីច្រើនទៀតមែនទេហើយបញ្ហាដែលយើងទៅដោះស្រាយហ្នឹងជាបញ្ហាដែលគេកំពុងតែដោះដែរហើយទៅពេលចឹងទៅនិយាយរួមសំបីទៅទីផ្សារក៏ខាតដែរបាទបើសិនបើយើងចំណាយពេលទៅដោះបញ្ហាថ្មីវាចំណេញជាងមែនទេបាទហើយចង់ក្រោយចង់បញ្ជាក់មួយទៀតថានៅពេលដែលយើងទៅឆ្វេងដែរហ្នឹងឱកាសយើងរស់គឺតិចមែនតើបាទ
តោះសោះយើងដដើមគ្នារួមបាទពីណាគេប្រកែពីនឹងនឹងឈ្នះឃើញទេបាទហើយតើពេលចឹងទៅយើងចូលទៅក្រោយគេបាទយើងទៅតាមគេយើងទៅក្រោយគេតើយើងអាចប្រកែជាងគេទេបាទឱកាសដែលយើងប្រកែជាងគេគឺមានតិចណាបាទផ្ទុយទៅវិញបើសិនបើទាំងអស់គ្នានាំគ្នាទៅស្ដាំណាគេទៅឆ្វេងយើងទៅស្ដាំទី1អាទីផ្សារនៅខាងស្ដាំហ្នឹងជាទីផ្សារថ្មីឃើញទេទីផ្សារថ្មីហ៎បាទមានភ្ញៀវប៉ុន្តែអត់ទាន់មានអ្នកផលិតឃើញអត់តោះនេះឃើញឱកាសហ្នឹងឯងបាទហើយបញ្ហាអត់ទាន់មានមនុស្សដោះស្រាយទេតែពេលយើងទៅដោះស្រាយទៅវាចំណេញដល់សង្គមបាទបញ្ហាហ្នឹងយើងទៅដោះស្រាយទៅវាចំណេញដល់ទីផ្សារឃើញអត់មែនទេហើយតែពេលចឹងការដែលយើងទៅស្ដាំគឺមានន័យមែនតើឃើញទេហើយចុងក្រោយគឺឱកាសរស់គឺធំដោយសារអត់ទាន់មានណាប្រកួតមួយយើងទេហើយតើពេលគូប្រកួតយើងនៅរៀងសោយយើងមានឱកាសដើម្បីអភិវឌ្ឍខ្លួនឯងឲ្យខ្លាំងឃើញទេអានឹងហើយដែលការទៅស្ដាំហ្នឹងគឺវាជាផ្លូវដែលត្រឹមត្រូវដែលយើងគួរទៅឃើញទេបាទហើយតើអ្នកគ្នាសួរទៀតថាលោកគ្រូចុះរាល់ថ្ងៃគេនាំគ្នាសម្រុកទៅណាបាទសំណួរនេះសំខាន់សម្រុកហ្នឹងសម្រុកទៅណាទៅហៅស៊ីអីធ្វើអីអញ្ចឹងណាតើអ្នកគ្នាដើរនៅក្នុងទីផ្សារតើអ្នកគ្នាឃើញហើយណាចេញក្រៅផ្ទះទៅឃើញហាងកាហ្វេណាឃើញតែគុជឃើញមីហិលមែនទេបាទអញ្ចឹងហាងពួកគាត់កំពុងតែកើណាហេបានន័យថាមនុស្សកំពុងតែសម្រុកទៅខាងហ្នឹងបាទហើយអញ្ចឹងមនុស្សទៅសម្រុកទៅខាងហ្នឹងហើយតើយើងគួរទៅណាវិញបើយើងទៅស្ដាំតោះនេះគួរមើលម្ហូបអាហារផ្សេងបាទនៅក្នុងវិស័យមួយគ្នាហ្នឹងបាទតោះនេះអាចទៅវិស័យផ្សេងក៏បានឬក៏រើសនៅក្នុងវិស័យមួយគ្នាហ្នឹងប៉ុន្តែតោះនេះត្រូវមើលម្ហូបអាហារផ្សេងហើយមានម្ហូបអាហារខ្មែរច្រើនទៀតបាទដែលយើងអត់ទាន់បាននាំគ្នាធ្វើទេទាំងភេទជ្ជៈទាំងអីបាទតោះនេះទៅស្រាវជ្រាវតិចមើលសម័យឧដុង្គនៅស្រុកខ្មែរមានភេទជ្ជៈអីខ្លះឃើញទេបាទកុំចាំតែកាហ្វេហើយតែគុជអត់ទេនៅភេទជ្ជៈច្រើនមែនទែនដែលយើងជាសហគ្រិនចំនួនក្រោយអត់តន់គាត់ហេសម័យអង្គរគេផឹកភេទជ្ជៈអីណែនោះនេះគិតតិចមើលឃើញទេអត់ដល់គ្នានាំគ្នាគាត់យកអាភេទជ្ជៈអញ្ចឹងយកមកណាស្រុកខ្មែរយើងនឹងមានអារបស់ដែលយើងធ្លាប់ញ៉ាំតាំងពី1000ឆ្នាំមុនឥឡូវមានញ៉ាំដែរហើយហើយយើងឃើញយើងគោះកកាយអញ្ចឹងយើងដោះស្រាយបញ្ហាដែលយើងបាត់បង់ម្ហូបអាហារយើងពីមុនមកឃើញទេតោះគ្នាឃើញអញ្ចឹងវាចំណេញណាបាទចំណេញមែនទែនហើយខ្ញុំធ្លាប់ survey ណាអឺនេះប្រហែលជា2ឆ្នាំមុនហើយបាទតើមនុស្សភាគច្រើននៅស្រុកខ្មែរយើងកំពុងតែនាំគ្នាចូលចិត្តរស់ស៊ីអីច្រើនជាងគេចម្លើយគឺបោះដុំតំណែងទៅយកតំណែងពីប្រទេសគេមកហើយចាយចាយនៅស្រុកខ្មែរបាទមែនតើតោះគ្នាគិតថាមុខរបរនឹងស្រួលហ៎បាទហើយចុះបើយើងនាំគ្នាទៅយកអាស្រួលអញ្ចឹងហើយទៅឆ្វេងតាមគេដែរអញ្ចឹងមនុស្សភាគច្រើនទៅគាត់ទៅយកតំណែងពីគេមកយកមកបែងចែកបាទអញ្ចឹងអាហ្នឹងបើយើងទៅធ្វើអញ្ចឹងដែរយើងទៅឆ្វេងដែរហើយទៅឆ្វេងដែរគួរថ្នាក់ណាអញ្ចឹងតោះគ្នាគួរតែទៅស្ដាំទៅយ៉ាងម៉េចគេនាំចូលយើងនាំចេញបាទនៅខ្ញុំដឹងថាយើងចាប់ដើមដំបូងវាពិបាកទីផ្សារថ្មីចូលវាមិនដែរស្រួលទេបាទប៉ុន្តែតោះគ្នាមើលនាំចេញនាំចូលមួយណាធំជាងមែនទេគឺនាំចេញទៅពិភពលោកនាំចូលទៅស្រុកខ្មែរឃើញ5 10លានអ្នកនឹងហើយនាំចេញទៅទូទាំងពិភពលោកបាទ6 7000លានអ្នកអីតោះគ្នាឃើញហ្នឹងឆ្ងាយមែនទែនបាទហើយទី3
ទឹកដៅដែលគេនាំគ្នាធ្វើរាល់ថ្ងៃគឺ app ដឹកបញ្ជូនអូឃើញច្រើនមែនតើបាទហេគេឲ្យពី app ដឹកបញ្ជូនទៅសោះ app ច្រើនទៀតមែនតើយើងអត់ទាន់គ្នាធ្វើទេហេតុអីនាំគ្នាសម្រុកទៅធ្វើតែដូចគ្នាអញ្ចឹងមែនទេទៅដោះស្រាយបញ្ហាថ្មីនាំគ្នាទៅស្ដាំបាទទៅមើល app ផ្សេងៗទៀតបាទ app ផ្សេងៗទៀតនៅសល់ច្រើនមែនតើបាទដែលយើងអត់ទាន់ធ្វើណាបាទឃើញទេហើយចឹងខ្ញុំប្រហែល2 3តោះអ្នកគ្នាឃើញអត់តើគួរទៅស្ដាំឬក៏ទៅឆ្វេងហ៎បាទចម្លើយគឺទៅស្ដាំហើយណាអញ្ចឹងមានសំណួរមួយទៀតតែគ្នាយើងធ្លាប់សួរដែរបើគេទៅឆ្វេងតើយើងគួរទៅណាបើយើងអត់ដឹងថាទៅផ្លូវណាអត់ដឹងទិសដៅខ្លួនឯងគួរទៅណាតើគួរទៅឆ្វេងឬក៏ទៅស្ដាំបាទនាំគ្នាគិតតិចមើលបាទខ្ញុំគិតចម្លើយមួយចំនួនសម្រាប់បងប្អូនគ្នានឹងគឺថានៅពេលដែលយើងអត់ដឹងទៅណាទេបាទនៅពេលដែលយើងអត់ដឹងទៅណាណាគឺបងប្អូនគួរតែចំណាយពេលស្វែងរកក្តីសម័យខ្លួនឯងសិនកុំចេះតែទៅបាទតែទៅបុកជាងហើយបើបងប្អូនអត់ទាន់មានក្តីសម័យឃើញទេហើយសម័យបដើនាំគ្នាគិតឲ្យឆ្ងាយណាឲ្យឆ្ងាយហ្នឹងបានន័យថា20ឆ្នាំ10 30ឆ្នាំអីចឹងណាបាទកុំគិតរយៈពេលបច្ចុប្បន្នកុំឃើញគេចំណេញបច្ចុប្បន្នយើងទៅរកស៊ីដែរអត់ទេណាគឺទៅរកមើលថាតើ20ឆ្នាំទៀតមុខរបរហ្នឹងនៅចំណេញទេបើនៅចំណេញតើអស់គ្នានោះគ្នាធ្វើទៅហ្នឹងតើតាំង20ឆ្នាំទៀតនៅដោះស្រាយបញ្ហាមនុស្សបានទេមុខរបរហ្នឹងបាទបើនៅមនុស្សនៅត្រូវការទេចាប់ដើមធ្វើទៅឃើញទេបាទហើយបើអត់ដឹងទៅណាទេតើអស់គ្នានោះគ្នាដើរឲ្យច្រើនទៅបាទដើរឲ្យច្រើនហ្នឹងកុំដើរលេងណាបាទគឺដើរមើលបាទដើរមើលឲ្យច្រើនអញ្ចឹងភ្ជុំណាអំទូដាច់ឆ្នាំចូលឆ្នាំខ្មែរណាពេលវេលាឈប់ច្រើនបាទនៅស្រុកខ្មែរអញ្ចឹងនាំគ្នាយកអាពេលវេលាហ្នឹងដើរមើលឲ្យច្រើនបាទទៅមើលសង្ឃបរិយមើលបាទប្រទេសគេនាំគ្នាធ្វើអីខ្លះឃើញអត់អញ្ចឹងណាហើយមើលអ្វីដែលមាននៅសង្ឃបរិយហើយអត់ទាន់មាននៅស្រុកខ្មែរនេះអាហ្នឹងហើយជារបៀបដែលទាំងអស់គ្នាត្រូវនាំគ្នាមើលបាទនាំគ្នាមើលឲ្យច្រើនអញ្ចឹងទៅគឺទាំងអស់គ្នានឹងអាចនិយាយរួមអត់ទៅតាមមនុស្សភាគច្រើនទៀតទេបាទគេទៅឆ្វេងទៅយើងត្រូវតែនាំគ្នាទៅស្ដាំណាបាទយើងសង្ឃឹមថាទាំងអស់គ្នាមើលវីដេអូនេះហើយនឹងមានតម្រុយនៅក្នុងការសម្រេចចិត្តសម្រាប់ខ្លួនឯងណាបាទកុំឲ្យសម្រេចចិត្តខុសទៀតបាទខាត់ពេលខាត់ថវិកាដែលយើងបានសន្សំនៅក្នុងការចាប់ផ្ដើមរស់ស៊ីណាបាទហើយចុងក្រោយ complete ចូល subscribe YouTube channel YouTube របស់សំកសលបាទនឹងមានវីដេអូបែបនេះច្រើនទៀតបាទហើយ YouTube របស់ Business Cambodia ផងដែរបាទអរគុណច្រើនដល់អ្នកគ្នាបាទ